ពេលនេះបងអើយយើងបែកគ្នាតែចិនដាលអូនចាំ Good job ចេះចាំមិនវូយ៉ាងណឹងឯឡើងចង់ឆ្លួយជម្រាបសួរអ៊ំពូមីងចាអូបងប្អូនអាបានធ្វើខ្លួនតិចតួចចៃឆ្លៀតឡាយទេណាមកខែឡាយតពីដងគេនៅហើយចេះចេះហើយអូនដឹងខ្លួនឯងអត់ស្រួលហើយបានខ្ញុំចាប់ផ្ដើមដាក់ទឹកក្តៅញ៉ាំទឹកក្តៅនេះអត់ស្រួលឡើយវាងននឯងឃើញកាឡាតវើនិយាយលេងយីមែននេះតែនឹងឯងតឹបជួយតែនឹងឯងតឹបជួយឯងមើលឃើញនឹងឯងមើលឃើញមានកាឡាតអីបើឌីសិនតាបាបរហូតនេះដាក់សើថ្នាំសើអីនេះអូយដឹងបាបអីបាបសិនណាខ្លាចវាខិតចាទិញសើអពពួកថ្នាំមកក្រោយខ្នងលបលកាច់នេះហើយខ្នងអើហែងអញស្រត្រូវស្លាប់រស់ជាមួយវាបាទស្មៃគ្រាន់ឃើញឡាតម៉ាមីណោតោងដល់ជាងខ្លាចកាឡាស្លាប់ម៉ែវានេះស្រត្រូវជាមួយកាឡាខ្លាចកដលកូនឃើញកដលដូចវាយកដលជួយអីជួយម៉ែកូនរកគ្នាឃើញអញ្ចឹងម៉ែគ្រាន់ឃើញកដលរត់កូនឃើញកដលរត់ចូលដំបងដេញរុករុនកដលនៅកំពង់សោមកដលនៅចិត្តឆ្នេរខ្សាច់ហ្នឹងណារុកដើមឈើក្នុងរុកអ៊ុយសាហាវយងខ្នងហ្មងណាយើងទុំនៅលើកៅអីដល់ពេលម៉ែដល់ពេលកូនឃើញកាឡាតគ្រាប់កាឡាតម៉ាមីឡាតម៉ាមីមើលកូននោះវាតោងអញ្ចឹងបានវាឡើងតោងអញ្ចឹងមកពីស្រីហ្វាន់បងប្អូនចាំមើល show ស្រីហ្វាន់ពេលធ្វើម្ហូបហួសចិត្តគេហៅតែធ្វើម្ហូបចាឲ្យមើលស្លៀកចង់និយាយអញ្ចឹងណាអានេះដកបោចេញកន្លែងនេះផងណាចង់បញ្ជាក់នេះគេមានបោតនេះណាគេមានបោតនឹងណាការកាឡាគេតនេះអីចឹងណាគឺស្ទឹកបជួងកវែងគឺដាក់សិបជួងកវែងដាក់អីចឹងណាដល់ຕົកធ្វើម្ហូបអីនេះឃើញតប្លឹកឃើញតកពុះនេះគេសួរថាច្រឡំសូមែនអញ្ចឹងណាយ៉ាងខ្មើតដែរទៅវាញ៉ាចង់និយាយអញ្ចឹងសួស្ដីបងសិនីតាបងឯងឈ្មោះអីអូនហួសសេរីពាក្យហ្នឹងអាយក៏តែថ្ងៃហ្នឹងប៉ុន្តែហុំសេមសេមនិយាយតម្លៃជាមួយអស់ហើយហាត់ប្រានលើឈឺពេញខ្លួននាងអើយថ្ងៃដំបូងអញ្ចឹងឯនេះអាបើឯងពីអតិតណាមកអតិតពីអតិតហ្នឹងគង់តែប្រាណាអ៊ីក្រៃយើងហ្នឹងលៀបសោះផងណាលៀបទៅគេអ្នកខ្លះគេថាពីអតិតទៅអូនប៉ុន្តែឯងនិយាយគ្មានទេនាងអាដូច3ថ្ងៃតែយល់ថាចេះ
តែដើរក៏អត់កើតវាឈឺខ្លាំងខុសពីធម្មតាហ្មងយើងធ្លាប់ហាត់ដែរក៏អត់ដល់ថ្នាក់នឹងដែរតែនេះខ្លាំងហ្មងដល់ពេលមានណា3ថ្ងៃ4ថ្ងៃទៅហាត់ប្រានវិញគ្រាន់ថាអឺអត់ហ៊ានប្រើក្បាច់ណាដែលវាតាក់ទងមួយជើងឬកន្លែងណាដែលយើងឈឺខ្លាំងឯងអឺអ្នកគ្រូគាត់ដឹងដែរចឹងគាត់ដាក់ហៀងស្រួលជាងគេបន្តិចចឹងណាប៉ុន្តែហូបពុទ្ធោនៅទីណាខ្លះរោទាំងអស់ Hello ចេចេតាសួស្តីអូនកាងកាឡៃនេះអាទឹកមុខជឿជាក់ខ្លាំងណាស់បងឯងចាញ់អាស្មៃបន្តិចចេះវិញអាម៉ៃទៅណាហើយបងឲ្យតែមើលចៃម្ដងណាសោចរហូតមុននឹងសរសេរខុសចេតាឡើងត្រោមមកងើចង់ឈឺអត់ឲ្យឯងគ្រុនតែម្ដងអាម៉ៃទៅណាហើយបងគេហៅតែធ្វើម្ហូបទេតែលេងខ្លួនញ៉ាំសាច់ណែខ្ញុំសូមឆ្លើយសំណួរមួយសិនអាម៉ៃទៅណាបងអ្នកអាចូលភេកឌីសុនតារឌីសុនតាខ្លះទៅខំធ្វើខ្លួនចង់ឡាប់អស់លុយមែនតិចណាទាំងមុខទាំងសក់ទាំងក្អាយហ្នឹងមកឈុតនៅលើខ្លួនហ្នឹងមែនតិចទេហេតុខុយឌីសុនតាសូរីឌីសុនតាសិនទៅសួរថុកបងណាបងសុខសบายបងហើយបងមិនដឹងថ្ងៃហ្នឹងបងស្អាតថាបងធ្វើខ្លួនអូយបងជិះពីក្បាលដល់ចុងជើងបន្តិចមកចាំសួរកូនតាមក្រោយយល់របៀបនៃការលើកទឹកចិត្តទេអានេះវាជាបច្ចេកគេឲ្យគេបញ្ចូលយើងយូចេះគេបាននឹងជាការប៉ັດវាជារឿងដែលធំទៅចូលមកយើងសួរសុខទុក្ខគ្នាអីបន្តិចសិនតើគ្នារៀងមានកម្លាំងចិត្តក្នុងការនិយាយតទល់គ្នាទៀតអញ្ចឹងណាយើងបង្កើតវិធានប៉ັດអីតទៀតអញ្ចឹងណាចាអត់ចាប់មួយទៀតសិនគេហើយធ្វើមកហូបលេងខ្លួនឡើងញាក់សាច់សួរបួលខ្ញុំឡើងឈរអីអ្នកទាំងអស់គ្នាមើលទៀតអេសួរបួលមិនកដងសិនអញ្ចឹងណាសួរបួលមកខ្ញុំឃើញទេណែឈរសិនចេះអូចេញទៅម៉ែហើយណែឃើញទេកាហ្នឹងមានផ្កាមានអីកន្លែងនេះអឹងកងឃើញទេសួរបួលអឹងកងហ៎មកកអង្គអីតែពីណាបងមករកអូនសិនអញ្ចឹងហ្នឹងចេញទៅរៀបនេះថាក៏អាយយើងនឹងរៀបបាត់អញ្ចឹងអីអញ្ចឹងណាហើយយើងស្អកក៏ផងអូយណែមួយឆែកឯងស្រួលបួមកខ្ញុំណានឹងនេះបំរុងអាចេះពេលទៅដល់ឆាកតែយើងឆែកបន្ថែមឲ្យដល់នេះចេះហេងទៅដល់ឃើញឆាកអញ្ចឹងយើងក៏រៀបដេបិទវិញអញ្ចឹងទៅណែសំណាងឯងឆ្លៀងអញ្ចឹងឯងរៀបបៃឈុតសំអាងការចូលទៀតមនុស្សខ្ញុំអត់ជួយចិត្តលេងខ្លួន fashion ទេខ្ញុំអត់ចង់ខ្ញុំអត់ចង់ធ្វើខ្លួនរងងាយហ៎បងខ្ញុំធ្វើខ្លួនវិញក្មេងៗ10ឆ្នាំអូប្អូនខ្ញុំ10ឆ្នាំទៀតក៏តាមអត់ខ្ញុំណែខ្ញុំនិយាយមែនមនុស្សគេហៅថាអឺវាធម្មជាតិមកបានច្រើនណាបើតែណាអត់ចង់អត់ចង់ប្រកួតប្រជែងជាមួយនរណាម្នាក់អញ្ចឹងណាអត់ចង់អត់ចង់ធ្វើខ្លួនចង់ fashion យល់ទេចង់រុំទុំរងទុំសភាពរៀបសារសពុតបាត់ក្នុងផ្នែកអីសំអាងការអីអើងកងឲ្យមើលចង់ម៉ែអាស្មៃចង់បងស្រីអាស្មៃក៏បានអូចង់យ៉ាងចឹងណាយល់ទេតែដល់មានណាគេហៅកម្មវិធីធ្វើម្ហូបសោះហើយវាធ្វើខ្លួនពេលឡាប់យើងមានការមិនយល់ខ្លួនឯងជាខ្លាំងម្ដងម្កាលដែរចង់និយាយចឹងណាហ្នឹងតែពេលខ្លះក៏យើងធ្វើឈួតធ្វើភ្លើបំបិតផោះតាងអីសិនថាអើយើងអត់ឈួតទេរបៀបយើងជារបៀបធ្វើចឹងណាពេលខ្លះអត់ចឹងហ្មងហ្នឹងកាយមានបានអីអាចរឹកស៊ីហ្នឹងឆ្ងាញ់ពាក់កែងតែអត់ថតយកជឺបាទកែងខ្ញុំប្រាប់សួរបួលខ្ញុំយកកែងមកឲ្យមើលទៀតយកចូលពីឡានផងហើយយកហើយ
ស្គាល់កវិញដែរទេថាស្គាល់អ่ะឃើញកវិញដែរមើលកែងគេផងណែកែងហ่ะ80អត់តន់ដល់មកទឹកទេប្រវែងហ่ะស្គាល់កវិញដែរហើយយើងសាកសម័យមើលជាមួយនឹងជាមួយគេពាក់នៅក្នុងជើងឯងមើលណាធ្វើម្ហូបហ្នឹងហើយតើតស្លៀកពាក់អញ្ចឹងបាទស្មៃវាហូបម្ហូបយើងតែយើងអត់ផាត់មុខធ្វើសក់ធ្វើខ្លួនអីទេអាស្មៃវាអត់ហូបម្ហូបយើងទៀតនេះច្រឡំមកមុខស៊ីនអីវាអត់មានដល់ហូបឯងម្ហូបហ្នឹងឯងសុំទោសហើម្ហូបហ្នឹងត្រូវអេចោលព្រាមហ្មងដាក់វាឆ្ងាយតិចចំណុយបងប្អូនឃើញជើងចាចង់និយាយអញ្ចឹងតើពីណាបងមករកអូនចឹងហ្មងអូយអើយឡើងសួរលោកអត់ខណ្ណអែមនៅញ៉ាខេខេខេខ្មៃអាយទៀនហ៎អាយទៀនស្រួលពួកខ្ញុំញ៉ាញ៉ាក៏ដាក់កែងពឹបអូហឹមគាត់ចេញទៅយើងសក់អែនអនចង់នៅលើមុខកាមេរ៉ានៅអីចឹងណាអឹមស្រាប់ឲ្យគេជួយអូនជួយចាប់ជើងបងលោកចង់ពឹបអូស្រាប់ធ្វើគេពេលនៅលើក្នុងកាមេរ៉ាស្រាប់ធ្វើឲ្យគេចឹងទៀតចុងក្រោយមានណាគេឲ្យទៅអាក្រោយអាកន្លែងចក្រានហ្នឹងហើយគេឲ្យដោះកែងចេញហើយជារៀង3ម៉ោងដែរអញ្ចឹងណាគេខ្លាចយើងធំធាត់បានមហូបគេសៀតកើតចឹងទៅគេឲ្យយើងដោះកែងដោះអីចេញណាហើយពេលហ្នឹងយើងដោះមុខកាមេរ៉ាហ្នឹងឯងអត់ចាំបាច់គេកាត់តន់ទេយើងដោះមុខកាមេរ៉ាដោះអីចឹងទៅយើងមានការធ្វើមហូបអីធម្មតាចឹងទៅកាន់ចក្រានជើងឆ្នាំងកបិតមជុំឯងងុំអាខ្ទះហ្នឹងវាប៉ុណ្ណេះអញ្ចឹងណាហើយអាវេឆាហ្នឹងវាធំយើងក្បាលយើងទៀតវេឆាវេស្លោមានណាចង់ចាប់ចំភៅទៅធ្វើមហូបហ្នឹងឲ្យគេជួយធ្វើដែរដល់ប្រាប់តែគ្រឿងដាក់វាធ្ងន់កាន់មានរួចណាវាមនុស្សស្អាតវាស្អាតមកចប់អញ្ចឹងវាស្លៀកពាក់អញ្ចឹងឲ្យតែធ្វើអញ្ចឹងវាអត់សមវាអត់សមបើខ្ញុំពាក់ដូចមុំដូចផែនខេកអីខ្ញុំចេះធ្វើហីព្រោះក៏អាចអ្នកចុងភៅដែរក៏អាចស្ត្រីមេផ្ទះហ្នឹងចេះធ្វើការហីមនុស្សស្លៀកពាក់អញ្ចឹងស្លៀកពាក់នេះស្លៀកពាក់គេហៅថាគេហៅថាចកបីដោតគ្រាប់ពីក្រុមអញ្ចឹងណាហ៊ានតែអោនចុះមកចកនឹងចុងហ្មងគេហើយស្រីខ្មើតណីខ្ញុំនិយាយមិញហ្នឹងគឺណីស្រីខ្មើតហើយមកឲ្យគ្នាធ្វើអីចឹងវាមិនសមវាអត់សមនឹងសម្លៀកបំពាក់របស់ខ្ញុំ2ឆ្នាំទៀតចាយបានខ្ញុំការឆ្លាញ់សម្អាងការចាយតាខ្លាំងហ្មង2ឆ្នាំទៀតអូនកក់ហើយ2ឆ្នាំទៀតចាយឡើងថ្លៃស្ដាយម៉ូតសំពត់ណាស់បងគេថតតែលើណែញ៉ាជិញមកអង្គុយឌីលយើងបដៅចូលមកអត់មានថាអឹងកងជាមួយយើងណាវាយបហាយើងបដៅហ្នឹងប្របាក់ទឹកចិត្តសាហាវបងតាអាចធ្វើបានគ្រប់យ៉ាងជួបមិនបងតិចចង់ឃើញម៉ាមីដាក់ពាក្យប្រឡងមីសក្រែនណែសាច់តែធ្វើម្ហូបទេម៉ែនេះសាច់តែធ្វើម្ហូបទេចូលមកធីមខ្ញុំហ្មងនេះសាច់តែធ្វើម្ហូបទេខ្ញុំអត់តន់បាននិយាយរឿងអីផ្សេងយល់ទេនឹងធ្វើសាច់ធ្វើម្ហូបទេអូយមនុស្សខ្ញុំលេងខ្លួនណាស់តែខ្ញុំអត់ចង់លេងសំអាងការរបស់ចតាឲ្យអួយហ្មងណ៎ខ្ញុំកក់ឲ្យលើភ្លាមអត់កក់រឿងមួយខ្ញុំណាវានេះរឿងជាមួយខ្ញុំណាចាតែធ្វើម្ហូបសិតកវែងយ៉ាប់ហើយអត់និយាយអីញ៉ាំសុំនិយាយមែនតែនមួយបងប្អូនខ្មាស់គេណាតើដល់ខ្លាចខ្វះគេប្រាប់គេមុនថាពូជរបស់ខ្ញុំពេលធ្វើម្ហូបតើស្លៀកពាក់អញ្ចឹងសុំញ៉ាំទឹកមួយសុំទឹកដើមតែទៀតខ្មាស់គេពេកខ្លាចគេដៀលតន់ដូច្នេះគាត់តែបើកទ្វារខ្វាក់អធិស្ឋានបងប្អូនទាំងអស់គ្នាសូមជម្រាបសួរសុខសប្បាយទេចាអធិស្ឋានខ្ញុំដឹងកម្មវិធីដែរប៉ុន្តែពូជរបស់ខ្ញុំធម្មតាស្លៀកពាក់អញ្ចឹងធ្វើម្ហូបប៉ះសិនបាក់ស្លៀកពាក់អញ្ចឹងទេកូនខ្ញុំជះបាយចោលអញ្ចឹងគាត់អត់ហូបជាមួយនឹងបាយរបស់ខ្ញុំទេ
យើងនិយាយចឹងទៅបើខ្វះគេតន់ចឹងណាយើងជឿគេហៅថាចេះបត់បានតាមកលៈទេសៈស្ថានភាពហ៎សំខាន់កដោពីបងមុំអត់អស់លុយទៀតសំអូអូណាអូនចាថតគេយកតែលឺសោះម៉ែចាប៉ានីណាអូនចែសល់មុខស្អាតឆ្លៀតឡាយមែនអាឆ្លៀតឡាយគេអាងគេចូលមកនេះបងប្អូនអ្នកផាត់មុខឲ្យខ្ញុំប៉ុន្តែបងប្អូនឯងជឿទៅមុខខ្ញុំស្អាតស្រាប់ទេវាមិនដែលមនុស្សណាផាត់មុខឲ្យវាមិនធំតែម្សៅលើមុខប៉ុណ្ណឹងដូមនេះមុខខ្ញុំស្អាតស្រាប់ទេបើនិយាយទៅមិននាងស្មីនឹងផាត់មុខខ្ញុំបានប៉ុណ្ណឹងឲ្យអូយមែនទេមុខខ្ញុំស្អាតស្រាប់និយាយទៅតែក៏អរគុណនាងដែរដែលចំណាយពេលមកផាត់មុខឲ្យយើងអញ្ចឹងណាផាត់មុខទៅសក់ចាបងប្អូនតាត់ឲ្យលុយគេមករៀលទេដូចសូវថាវា free ឲ្យយើងវាអរគុណម្ដាយអញ្ចឹងណាវាឲ្យយើងវាថាមិនខ្ចីម៉ែមិនលុយមិនកាក់អីទេមនុស្សខ្ញុំចិត្តបន់បងខ្ញុំស្រឡាញ់បងណាបងជា idol ខ្ញុំយូរហើយស្រឡាញ់បងណាបងណាគេណែបែនបែនណាចាញ់ទៅភ្លាមអាស្ទាយនឹងស្ទាយចាស់ឲ្យកុំយកមកលេងជាមួយខ្ញុំមនុស្សខ្ញុំមនុស្សទាន់សម័យអូនមនុស្សខ្ញុំមិនមនុស្សចាស់ទេមនុស្សទាន់សម័យដើរគ្រប់សម័យកាលយល់ទេអញ្ចឹងកុំប្រើពាក្យនឹងមួយខ្ញុំប្រើពាក្យថ្មីអូមក line នឹងខ្លាចគេអត់ដឹងថាប្រាក់ស្បែកជើងឈុតនឹងមែនណែបងមិនអត់បានទេមិនតើស្រីវ៉ាន់ចាក់ប្រចាំងវិញយូរដែរអញ្ចឹងយើងដាក់ហើយប៉ាលូគេកាត់យប់ idol អត់យល់មិនដឹងចង់និយាយពីអីតើសេះឲ្យច្បាស់ចង់និយាយជាមួយខ្ញុំតើសេះអសខ្មែរឲ្យត្រូវជ្រងអត់មានមកត្រូវឲ្យខ្ញុំវេទនាក្នុងការប្រកបឯស្រួលបួនមកខ្ញុំបង booking សំអាងការនិចជាណែណែអាមនុស្សធ្វើប៉ុនគេមិនចាំបាច់និចជាគេកក់ពីឥឡូវទៅបានប្រមូលសិនល្អអ្នកឯងនិចជាខ្ញុំឡើងទៀតហើយមកចង់កក់កក់ហើយណោកូនក្រុមខ្ញុំកក់អត់កក់ខ្ញុំមុន2026ហើយខែ10ឆ្នាំក្រោយនឹងបានចោះមកឥឡូវគិតសភាពមើលមើលឃើញហ៎មនុស្សគេដឹងពីទឹកចិត្តស្រឡាញ់សំអាងយើងឬក៏មិនស្រឡាញ់គេធ្វើអញ្ចឹងហើយគេមិនចាំបាច់និយាយចោលទេណែស្អីមកកក់ភ្លាមដើម្បីបញ្ជាក់ចិត្តស្មោះចាប់ខំគេមែននេះសុំមើលកាដូបានពីបងមុំបន្តិចមកបងបងមុំឲ្យកាដូទៅដល់ណាហើយនេះយកទៅលើអស់ហ៎ជួមកលឿនជាងម្ចាស់គេទៀតអើយកាដូហ្នឹងមកតែមានការបាត់បង់អីខ្លះហ៎ពួកខ្ញុំមិនតន់បានបើក unboxing អីចឹងណាបើបាត់បាត់តែ underarm អីចឹងទៅបានហើយអាផ្សេងផ្សេងទៀតដូចវាខ្ញុំ make up ច្រើនជាងចឹងកុំប៉ះពាល់ណាចាចាអរគុណ56ឡានមីស្មៃ56ឡាឡូតយើងយកថ្លៃវារៀនផាត់មុខ5600នាង56ដុល្លារតែបងរំលោះ56ឆ្នាំនឹងឯងយកមួយណា I love you darling you are very pretty and talent pick អញនិយាយតាមយូរីតែយូរ៉ា I love you darling យូរ៉ា pretty you are very pretty and talent pick បងស្អាតណាស់អូនអូនមិនចសើខ្ញុំទេខ្ញុំដឹងខ្លួនឯងស្អាតទេឆ្លើយយើងហ្នឹងជឿខ្ញុំស្អាតស្រាប់ពីកណាតអូនណាអូនអីស្រួលមកចាំអញនិយាយឯងរឿងនេះខ្ញុំដឹងតែឯងឯងឯងមើលទៅ live បានតែមួយថ្ងៃហ្នឹងឯងមើលទៅដល់ស្អែកគ្រាន់តែបាក់ទ្វារវពងទាពេញមុខហ្មងថ្ងៃនេះមកបែបកាច់ស្រួលមើលកៅអីខ្ញុំបន្តិចមើលឈុតខ្ញុំបន្តិចផងឲ្យខ្ញុំជំរាបសួរព្រះធេនាធេរៈគ្រប់ព្រះអង្គសម្ដេចទ្រង់អាយ៉ាដាមលោកជំនឿវាអត់ស៊ីជាមួយនឹង concept ឯងនេះឯងអូនសួរបួលអាយនេះគឺសេរីអាយដែលចកាក់3នៅពីក្រោមអញ្ចឹងអោនពឹបឃើញជុងហ៎អោនវាអត់កើត
ដូច្នេះយើងអញ្ចឹងសេរីអាយអញ្ចឹងអូនណាហើយគិតសភាពមើលមើលឲ្យមនុស្សទៅធ្វើមហោបឆ្លៀកអញ្ចឹងឥឡូវយើងសាកសម័យតិចទេថាโชว์នឹងចេញមកបែបណាអត់សឹងយូរពិធីកោទាំង3ហ្នឹងគាត់ធ្វើបាបខ្លួនឯងណាមានន័យថាខ្ញុំឆ្លៀកឯងអញ្ចឹងហើយឯងធ្វើមហោបឲ្យកើតមែនអត់ជាងខ្ញុំមានការប្រាជាតម្ងន់ខ្ញុំប្រាមួយចាប់គិតមើលទៅខ្ញុំទៅធ្វើមហោបយូរយូរមិនភ្លក់តរសជាតិអញ្ចឹងអូយខ្ញុំធ្វើបាបគេខ្លាំងណាខ្ញុំធ្វើបាបគ្រប់តែម្ដងកាមេរ៉ាក៏ធ្វើបាប user ក៏ធ្វើបាបពធីកកនាងខ្ញុំធ្វើបាបអរគុណសូមជំរាបលាអឺខ្ញុំចង់និយាយថាមនុស្សយើងដូចចរិតតាមកាអាចដែរអញ្ចឹងណាវាអាវវិរៀងសភាពរៀបសារតែយើងអាចចរិតបែបអញ្ចឹងតែកាអាចគ្នាអញ្ចឹងអញ្ចឹងយើងក៏ធ្វើចរិតបែបកាអាចអញ្ចឹងអញ្ចឹងណានេះតាមកាអាចប៉ុណ្្នឹងផងបើប៉ែកាអាចអាចប្រកាសទៀតគឺនៅលើមេឃមិនអត់ចោះដាច់ខាតអត់ចោះឲ្យលុយមិនតែខ្ញុំអត់ចោះដែរនិយាយមែនចាជំរាបសួរបងអូយជំរាបសួរអូនមកបែបរំទុំជិះបងរំទុំទៅវិញអញ្ចឹងណាអូនណាសិស្សស្ពះស្អីអញ្ចឹងអូនចាអរគុណបងកក់ទុកសិនតែមិនទាន់រកកូនកំឡោះបានទេអូនចែបងអត់ដឹងថាសំអាងខ្ញុំមានការជួលកូនកំឡោះទៀតទេមានជួលកូនកំឡោះប៉ះសិនមកបងចង់ជួលភញបាត់ទៅណាបាត់ទៅតាមទាំងអស់ឈួតភ្លាមគ្រាន់តែភញយកតែប៉ុណ្្នឹងឯណាអត់តន់ចូលដល់ហោហាយជាងហ្នឹងឯងជាស្រ័យណាហ្នឹងធ្វើតែអត់កូនកន្លះប៉ុណ្្នឹងបើអត់ទាំងកូនក្មុំទៅឈួតតែម្ដងមិនតាវាប្រវត្តិសាស្ត្រវាមានតែមួយគូហ្នឹងអត់ក្រុងការអត់មានទាំងកូនកន្លះមានទាំងកូនក្មុំគេជួយយើងទៅតែអីអញ្ចឹងណាតែឯអ្នកណាខ្ញុំកាល2030សុំកក់សំអាងឲ្យហើយអូនឯងប្រងមិនចាំអាស្មាយវាក្មុំត្មងឲ្យអីចាំមិនចាំមកកាហ៎មកណៃសម័យមើលពីឥឡូវ2024ដល់2030មកល្មមអាស្មាយវាឡើងទៅតកែស្រីវិញហ្នឹងតែជុលមិនចាំ30ឆ្នាំទៀតចាំការតែមីកូនទៅវាអរជាងហ៎បងសូនីតាមែនហ្នឹងមើលមិញស្មានតែ Miss Green Miss Green ក៏ Miss Green ណាហើយនិយាយមក Miss បៃតងហ្នឹង Miss Green តា Green ហ្នឹងពណ៌បៃតងហ្នឹងហើយឯងហ្នឹង Missកញ្ញាបៃតងហ៎ស្អីមានការមាក់ងាវជាខ្លាំងបណ្ដោយអត់មានមើលថារូបសម្រាប់មនុស្សបបិនណាយចេះតែចេះតែអញ្ចឹងកាត់ booking សំអាងការចេតាឥឡូវ discount 50% មែនចេះហើយប្រងមិនប្រាប់ថាចេះតែធ្វើខ្ញុំ free ហ្មងទៅ discount ដល់ 50% ហ្នឹងហើយគូខូខើគុំខាំងម្លេះណែយើងបានប្តីមួយទាំងមូលយើងចំណេញហើយគុំដីសាតែយើងបានប្តីមួយទាំងមូលចំណេញហើយមកឲ្យគ្នាវេទនាដដាប់ដដួសសងលុយសងកាក់បុគ្គលិកគ្រប់ទីកន្លែងវ៉ាន់កោដោយសារហែងការហើយគិតមើលហើយមានសុភមង្គលត្រង់ណាហើយធ្វើបាបខ្ញុំនេះឲ្យខ្ញុំចងកោនេះហែងចំណេញបានប្តីនេះខ្ញុំចំណេញបានអីគេហែងគូម្លេះម្លេះ 50% តែថ្លៃឈ្នួលជួលគេមកបងហើយសុំជួលសបាយមួយសិនឆ្លោះជាមួយភ្ញៀវតើហៀសបាយឲ្យខ្ញុំជួយសោះហើយកំចង់ឆ្លោះជាមួយខ្ញុំខ្ញុំឆ្លោះមិនឈ្នះហែងខ្ញុំឈប់ឆ្លោះអូខេខ្ញុំមិននៅដល់56ឆ្នាំទេស្មីមានដឹងអាយុខាវារត់ដល់56ឆ្នាំអូយអាយុខ្លីមែននេះអាយុខ្លីម្លេះអោសំឡាញ់អើយស្លាប់ចោលឡាយើងហើយម៉ោង10:51ចងចាំផងនេះអាបងខ្ញុំការ2024សំអាងបងកត់មិនដែរអ្ហ2024 2040
អមីងគិនមកយកអូនអរគុណសូមជម្រាបលាសាប៊ូច្រើនចិត្ត10ឈុតកិច្ចមែនឥឡូវសាប៊ូច្រើនចិត្ត10ឈុតកិច្ចមិនឥឡូវប៉ះសិនបើយើងមានធ្វើអាគេហៅថាដូរដបបានលុយអីវិញហ្នឹងចេះឲ្យប៉ុន្តែយកមានធ្វើអាហ្នឹងមិនដឹងគិតមកទេមានអន្សំតទៀតទៅលុយទៅ10ឆ្នាំទៀតខ្ញុំអាចនឹងគិតគូរជាមួយនឹងដូរសបដបបានសាប៊ូអញ្ចឹងណាទៅដល់ឆ្នាំបងខេកអត់បងខ្ញុំដែរឲ្យចាញ់យាយពីងហ្នឹងហ៎មិនចាញ់ចិត្តដាច់ខាតនឹងបើយាយខេកនឹងអត់ធ្វើចាញ់ឯងអត់ឈ្នះទៀតមកដល់2040ឯងបើកគ្រោះស៊ីអីខ្លះចេះមកដល់2040អូនកក់នៅរីសតរបស់ឌីសនីតាតែម្ដងទេសាប៊ូអីប្រើល្អនោះល្អយ៉ាអីឲ្យសាប៊ូប្រើល្អហើយដាក់រូបខឹងទៀតឃើញដែរហាយម្លេះបងហាយសាហាវអូនសាច់ចុងភៅឯងសាច់តែធ្វើខ្លួនឯណាអាចសាច់តែធ្វើម្ហូបឯណាស្រួលអួនមកញុំសូក្រោយគេលេងហាយឲ្យបងអ្ហាអញ្ចឹងមកហូបទៅសៀតកាត់មែនអូនវាមានជើងលក្ខខណ្ឌលក្ខខណ្ឌទី1មកហូបប្លែកពេកទទួលយកបានលក្ខខណ្ឌទី2វាដោយសារតែមកហូបធ្វើហូបអត់កាត់លក្ខខណ្ឌទី3ដោយសារតែតែងខ្លួនចម្លាយពេលចូលកម្មវិធីគេដោយមិនដឹងពីកម្មវិធីគេពីយ៉ាងម៉េចអញ្ចឹងណាលក្ខខណ្ឌទី3គឺតប៉ែដូច្នេះគេលេងហៅបណ្ដោយយ៉ាងមែនអូនជាស្រីសាច់ជួលកូនកំឡោះចោះការហើយឲ្យកូនកំឡោះមកអត់បងខ្ញុំជួលគេនោះដល់ការហើយចង់បានគេទៀតនោះយើងក៏និយាយដល់អវៈការហើយបានគេអត់យើងនិយាយអារឿងសាច់ពេលផ្សំដំណេកបានឬក៏អត់វិញយើងធ្វើសាច់ជួលធម្មតាជួលហើយអស់មែនទេហ៎យើងចំណេញពេកយើងមិនកាយមិនជួលមែនទេយើងកំទាន់សួរដល់អាពេលការហើយព្រោះអាពេលពេលផ្សំដំណេកហ្នឹងវាអត់ទាន់បានផុតថ្ងៃកែយើងសួរសាច់ហ្នឹងវិញថាតើអាសាច់ផ្សំដំណេកហ្នឹងបានដល់ដំណាក់កាលឬក៏អត់គេជួលបន្តឬក៏អត់ប៉ណ្ណឹងបានហើយបងនីតា fan Miss Grand តកែវមែនកុំនិយាយអូន Miss Grand fan គ្រប់ខេត្តបងហ៎និយាយពីថាឲ្យអាថានេះឯងចូលទៅគ្រប់មានមុខបងគ្រប់កន្លែងហ្នឹងអូមីសបងគាំទ្រណាជាពិសេសមីណាឆ្លាតមានន័យថាគាត់មានមកចាប់ហ៎ធ្វើមនុស្សស្រីតតែអញ្ចឹងមិនមែនតែរូបសម្រស់យើងយកមកគេហាយថាល្អនៅក្នុងជីវិតមួយហ្នឹងឯងយើងត្រូវមានមកចាប់តែបើណាបើចូលឡើងឲ្យភ័ពបើថាអូស្រីស្អាតច្រើនដល់ភ័ពអាភ័ពឯងអត់ខ្វល់ទេតែសំខាន់ចំណេះដឹងខ្ញុំពីក្បាលដល់ចុងជើងគឺខ្ញុំមានពេញលេងអឺឲ្យវាជុលអញ្ចឹងតែមកអញ្ចឹងបងចូលចិត្តតែបងចូលចិត្តមើល Miss Grand មើលថាអូអ្នកណាគេឆ្លើយសំណួរឆ្ងាញ់អ្នកណាគេទឹកមុខគាត់កាយវិការគាត់រូបរាងគាត់ចរិតរបស់គាត់ពីក្នុងមកវាបែបណាអញ្ចឹងណាអញ្ចឹងពេលខ្លះវាមិនមានតែសម្រស់មួយវាទៅកើតទៅបើអាភាពប៉ិនប្រសប់របស់គាត់ការរីភ្លេចរបស់គាត់ចេះអញ្ចឹងវាគាត់បែបណាអញ្ចឹងទៅបើគាត់ល្អយើងអត់មានអីក្រៅពីអួជំរុញលើកទឹកចិត្តឲ្យយើងគាត់ត្រូវអញ្ចឹងណាដូចខ្លួនឯងមើល Idol អ្នកណាអញ្ចឹងយើងបងដូចគ្នាហ្នឹងអើយហ្វេនរបស់អ្នកណាម្នាក់អីចឹងទៅឬក៏គាត់ល្អច្រើនហ្វេនរបស់ពួកគាត់ទាំងអស់អីចឹងណា And they would like to meet you on I know you over 7 years you are not on 7 years មកទៀតបងចូលមើលមើល
Hello idol, ui sven ji bong skwa nyom yu chnam ma bong no. Tlap chuk khnie na kra ot bong. 2030 ko sam an ka bong hai som on smai tvo neak kam do. Sbon. Injang khnyom cham bong ka cham khnyom ka dai ot chong yok pdei chaol bong aing khlaich bong aing ot pdei mne aing. Su bua ma nyom. Jeung ka oi ban hai 100 nyom ngai na jeung ka nyom yo dai. Phu di son ta yo pe na ka ban dai bong.Na ta mình vô ta. Ta vì na bóng mơ rực ơn. Ta vì na ta xuyên tâm nế. Bắt nóng bình là chị ở lâu nóng bình khu mà khu bắt ta khỏi. Chẳng vậy chẳng á, vô lẽ. Đi xa này ta ơi, bà chẳng ban mình khóa tê ơn. Mình khóa.นะตามันจังบ้านตางบหายให้ได้เคยมีมวยมาอะไรอะไรฮะเกียงเชิงอ้อนได้ลือเปลี่ยนใจเปลี่ยนดังให้ตะไคร้ปุ้งสวยออนไอ้สัวบัวมวยยมเตะสมหัวปันนังเนี่ยไอ้เมียรำตาซามดิดาจก้าสัวปิงก้าสัวปิงก้าเลยดังซะôi anh sợ tới nè xong hai mình ban ọt mình chỗ tập không tập tập các bạn tập kinh các bạn chân tim mục tu xem anh luôn anh chỗ tập mới mục luôn anh phim chỗ tập mới phim hai tiếng mục kê cho mũi phong hai bảy nhóm mục cha chiến hai nhóm mình chọn đây tay mà mục cha chiến nhau bạn đó đồ biện đang phim á hai trẻ rứa con nè rứa con ôn các bạn nàycùng kết hợp dụ nhóm thiệp và dụ nhóm trao sân vô lấy amen cho dụ bằng giấy nữa chứ cùng giấy bìa dụ bằng giấy bìa dụ những thơ mai nhưng ban ai hai chứ cùng giấy bìa dụ vô lấy chứ giấy bìa lúc sầm đã sân nè hai nhóm thầm trẻ ấy cho mũi khnề ban đứa quả ta xảy tai chăng á nè smart khnề vô lấy dụ bôi mày nhóc mấy mình thấy hai nhóm mình nhé ngày môn còn ạc câu nuôi trở lắm hai nhóm ta ôm ấy đó bắt một đò là câu nâng ạmẹ khơi nào là nhưng mà đai chua về phụ nhóm ăn chua mốc viết tiệt viên miên nước lạnh nãy nhóm kịch phi cái lạnh nằng ai kinh một nhóm mẹ được lệ mẹ đã khi một hai ống ông bao cái lệnh mơ đảo với một chân ống ông hành chân hả được việc cái gì anh nào ông hành hả anh nhóc phụ hành bình cá hả sụp bôi nhóm ăn bà đây nè hai sụp bua mười nhóm tịch ở miền hưởng lư bị ông bị binh bị nâng nhưng mà toàn là tôi giói vậy đâu mình ai trang gì tiền bạn thì mình ai tài sản ngay nị bông thì ta bị áo bò tật hồng xôi ba là mấy prong priệt vậy men thiệt tật bên đây hỡi vậy đông tật hồi ôi mi cái đông phương mà hộp hay sâu giờ hai ngày nằng bài trường canh chặt đó than bận dục mình vô sập khinh bông vô sập khinh bông mấy cái là ôn chui phải bông thì mới ngừng lỡ rồi cậu ạhương lõ này mang cái đỡ đây đồng bông thật tinh giả bú nâng thử ấy thay nà tay ấy lỡ ạch miên giả bú nâng rõ u mong bông chui cực mưa ạch màn toàn áo ý từ tinh thay mong dễ dừng giả bú bông xong lưu bằng mắt á nó toàn cái dễ dừng giả bú
បងប្អូនអើយថ្ងៃហ្នឹងណាបងមុំក៏ថាអញ្ចេះក៏ថាមិនបាច់អានខ្លួនឯងលក់សាប៊ូ UV ហ្នឹងមិនមែនបានកលាស់កលាស់កលាស់ហើយមែនខ្ញុំនិយាយត្រង់បងប្អូនខ្ញុំអត់ដឹងថាខ្ញុំកលាស់ទៅចូលមុខមុំសោះពេលខ្ញុំងាកមើល pancake អាហ្នឹងវាអលាស់ហ่าបងប្អូនអលាស់ហើយគេសួរខ្ញុំថាថែមសក់អត់បងប្អូននេះសក់ខ្ញុំហើយខ្ញុំកាត់បងប្អូនដឹងស្រាប់ហើយខ្ញុំរះឥឡូវហ៎អញ្ចឹងទៅសក់វាក់ស្មើគ្នាខ្ញុំរះពីនេះមកហ្មងខ្ញុំដូរម៉ូតសក់ហើយខ្ញុំដូរពណ៌សក់ទៀតហើយបងប្អូនឯតាមដាន story ខ្ញុំហើយនឹង TikTok អីឃើញខ្ញុំកាត់សក់ខ្ញុំដូរពណ៌សក់អញ្ចឹងណាដល់ពេលអញ្ចឹងទៅវារៀងខ្លីជាងមុនចង់ទៅវារៀងខ្លីជាងមុនវាស្រឡះជាងមុនប៉ុន្តែនៅតែខ្រះហើយខ្ញុំនឹងសួរអ្នក make up ធ្វើសក់នឹងហ៎គាត់ថាចាក់ឯងគាត់ថាសក់ចាក់ឯងតិចចុះហាចុះគាត់ចង់នឹង3កង3តង់បងប្អូនចង់អខមកតង់អាលើមកតង់ហើយអាមុខនេះគាត់ចង់មកតង់ទៀតហើយខ្ញុំវាយូរពេកខ្ញុំតែអញចង់ខ្លួនឯងវិញទេតោះពីអញ្ចឹងគាត់ថាចាក់ឯងគាត់ថាសក់ចាក់ឯងនឹងស្ដើងហ៎ហាអីគេថាចាក់តែឯងតិចចុះនឹងស្រើនឹងក្រាស់នេះបងប្អូននិយាយមែនខ្ញុំអត់ដឹងថាគួរនិយាយមកជេបើសិនជាតាក់ទងមួយសុខភាពខ្ញុំនៅតែដឹងគុណជាមួយនឹងអ៊ីកូរ៉ៃតែបើសិនជាតាក់ទងជាមួយនឹងសម្រស់នឹងសរសៃសក់នេះមួយបងប្អូនបើបងប្អូនណាដែលធៀមយក baby បងប្អូនគួរតែកក់ទុកអាហារទុកអាហារឲ្យវាដោះសក់កូនសក់ដោះសក់អីមកច្រើនដូចខ្ញុំក៏ពេលទងណាស្មៃអញ្ចឹងខ្ញុំតេះវាតាំងពីខ្ញុំអត់ទាន់មានអាស្មៃពូយកអត់តអាចចាញ់លក់អីបានទេដល់ពេលមានអាស្មៃហ្នឹងពេលខ្ញុំចិត្តសម្រាលមុនដូចជាមួយខែចោះបានចាប់ដើមចាញ់សាប៊ូ Juvel អញ្ចឹងណាអញ្ចឹងបងប្អូនត្រូវដឹងថាយើងកក់វាទុកមុនឲ្យវាដោះស្អីច្រើនអញ្ចឹងហើយអ្នកខ្លះថាពូធំប្រើបានប្រើបានបងខ្ញុំប្រើដូចគ្នាដូចអញ្ចឹងទៅពេលដែលសួរថាចេះខ្ញុំស្ដាច់ទេខ្ញុំអត់ខ្វល់ខ្ញុំអត់គិតថាវានឹងពូយកដៃមានកូនណាយកដឹងកូនខ្ចីបែបណាដល់ពេលកូនខ្ចីជ្រុះមែនដូចចាស់និយាយអញ្ចឹងមកទាំងអស់ដល់ពេលឃើញនៅពេលដែលវាឯកទេសបដោះកូនសាក់ណាដល់ពេលចឹងដល់នេះទោះបីជាសាក់កូនសាក់សាក់យើងជ្រុំមិនក្រៃតែកូនសាក់យើងច្រើនមើលតើឃើញតាពេកយើងដំដំឯងបងប្អូនដល់ឃើញយើងឆក់យើងតាពេកតែធៀបបិទតែបងប្អូនក្បាលខ្ញុំអន់តែមួយណាគឺអាមុខមុខហ្នឹងអត់សូវដោះសាក់ទេតែដោះខាងក្រោយព្រោះខ្ញុំបាញ់ខាងក្រោយខ្លាំងអញ្ចឹងណាប៉ុន្តែទោះបីជាមិនសូវដោះយ៉ាងណាក៏នៅតែដោះមានន័យថាមិនសាក់អត់សូវមានឲ្យអត់ដោះហ្មងអត់ទេបាញ់នេះបងប្អូនបើសិនជាគិតថាសាប៊ូ Juvel កក់មួយបន្ទន់មួយរបស់យើងហ្នឹងណាអាឈុតតូចហ្នឹងវាដោះសក់យឺតឈុតធំក៏ដោយដោះសក់យឺតបងប្អូនឯងខែងស្ព្រេបដោះសក់ទៅបងប្អូននេះវែកសក់ចឹងមកបាញ់គល់គល់នេះឃើញជីតជីតទេញីវាបាញ់ចឹងញីវាមួយថ្ងៃបាញ់ពីរដងជាពិសេសអាទឹកមួយទឹកហើយហ្នឹងញាក់សាច់ញីវាខ្ញុំដល់ពេលចង់តឹងពឹងពេកនឹងញីមកទេនេះបាញ់តាណាដោះតាណឹងណាមកដល់ពី10ពីទេណាយាយមែនខ្ញុំដឹងគួរនិយាយថាមិនទេតែសាប៊ូល្អខ្លាំងហើយបើប្រូតេអ៊ីននេះវិញកំពុងតែលេងពណ៌សក់សក់ដូចខ្ញុំអញ្ចឹងខ្លាចខូចខ្លាចឆេះខ្លាចបែកចុងណាពងលេងពណ៌សក់សាហាវអញ្ចឹងដាក់វាទៅមួយដបនេះតែ3 10ពីទេប្រូតេអ៊ីនណាមកទឹកប្រើ2ដងណាសក់ឆេះខ្លាំងមកទឹកប្រើ2ដងទៅ3ដងទៅហើយអាប់វាទុក15នាទីអូយនិយាយវាល្អចាប់អត់ឈ្នះទេហើយមានឆ្ងល់ថ្ងៃហ្នឹងហេតុអីបាត់ខ្ញុំអត់មូសក់អេព្រោះខ្ញុំដឹងថាមកវាមកត្រង់វិញអញ្ចឹងនាងអើយគៀបតែសក់បបាតែចងសក់ទៅចាប់អត់ឈ្នះទេសក់យើងវាអលងអលាស់ពេកចុះមានសួរកូនកំឡោះដែរបងឲ្យជួលថាគេព្រមមកជាមួយកូនកំមុំក្រោយការអត់ផងអាហ្នឹងយើងចោចាខ្លួនឯងកុំសួរខ្ញុំណាស់តែគេមិនយកតើអូបងមិនយកគេឬគេអត់យកបងអត់ហៅអូនកើតទេសំហៅចែហើយគេសំទោសណែយើងចេះដឹងខ្លួនអញ្ចឹងល្អហើយលើកក្រោយមានហៅខ្ញុំមីងណាសួរបួងមកខ្ញុំបន្តិចខ្ញុំអត់ត្រូវសើពេញចិត្តជាមួយនឹងពាក្យមីងពាក្យអ៊ំនឹងប្រមាណទេសម្រាប់ខ្ញុំនៅថិតទេគង់វងយូរអង្វែងទៅអើយខ្ញុំអាចទទួលយកសម្រាប់ខ្ញុំពេលចាស់បានទេ You have in USA
USA ធ្លាប់មានគេយកទៅដូចនៅអូស្ត្រាលីក៏អញ្ចឹងដែរធ្លាប់មានគេទិញយកទៅហ្មងបងហើយគេយកទៅលក់តនៅប៉ុន្តែលក់តនៅក៏ថ្លៃដែរបើសិនបើបងមានបងប្អូនដែលឡើងទៅបងសុខចិត្តផ្ញើតាមគាត់អូខ្ញុំសុំដោះហើយផ្ញើតាមគាត់អាហ្នឹងតម្លៃធូរវិញពីព្រោះតម្លៃនឹងមិនពេញយើងទេបងវាអត់ថ្លៃណាតែគ្រាន់ថាពេលផ្ញើទៅតាមប្រិយសនីក៏បានដែរគេថ្លឹងគីឡូបងណាអញ្ចឹងក៏បងអស់លុយច្រើនដដែលចាប៉ុន្តែប៉ាកែបងអើយ you well you នៅស្រុកខ្មែរណាមិនស្គាល់បងជំរាបសួរម៉ាក់គ្នីបេសួរបងមិញយើងចង់បានអីពីខ្ញុំមិនហៅខ្ញុំម៉ែហ្នឹងសួរបងមិញឈុតតូចមានកាក់មួយបន្ទន់មួយ8 10ពីលេបងប្អូនអា300មីលីលីត្រដឹងហេតុផលបានហេតុអីបានចាប់អត់ស្ញាអត់ពេលកាក់សាក់ហើយស្ទើស្ងួតស្ទើសើមហ្នឹងណាមុនផ្លុំខ្ញុំមុនខ្ញុំឲ្យគេផ្លុំសាក់ហ្នឹងខ្ញុំលាបវាលាបវាមុនទៅប្រហែលជា5នាទីអីទៅចាំឲ្យគេផ្លុំសាក់ងាយឆេះងាយបែកចុងងាយសពងងាយស្ងួតទេកុំតើសាក់ហ្នឹងចាប់ដើមសឹករិចរិលខ្លាចទៅជាសាក់ដែលគេហៅថារត់ចោលក្បាលណាគេហៅសាក់มันមានកំណើតណាវារត់ចោលក្បាលយើងណាអញ្ចឹងបងប្អូននេះមកឃើញទេឲ្យវាអញ្ចឹងស្លាអាហ្នឹងសរោមមកដល់តែ8រៀលទេនាងឯងដាក់លេខកុំមកធ្វើអីខ្ញីនេះនាងឯងតោតាមប្រានបងមុំហ៎លេខកុំគ្រូណាចរាចរអូយលេខកុំនេះសាហាវជីវិតស្មាសូនជាមួយឯងរាប់លេខកុំវាជីវិតស្មាសូនគ្រូណាចរាចរនេះនេះចាប់ដាំចាប់ដាំចង់ចូលធ្វើការហ្នឹងលេខចាប់ដាំលេខចាប់ដាំចូលធ្វើការមុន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 បានរបស់អីចឹងគ្រូណាក់សិនលេខគ្រូសិនមែនទេគ្រូលេខគ្រូហើយបានបានរបស់បានបានការងារបានការងារហើយគេបដូរយកផងលេខកងនេះសាហាវខ្លាំងហើយលេខកងនេះចេញប៉ុន្មានចេញចូលប៉ុន្មានចេញទៅវិញប៉ុណ្ណឹងលេខកងនេះជំងឺក៏ជំងឺហឿងក៏ហឿងវិបត្តិក៏វិបត្តិអូយមកចាប់វីដេអូលេខកងមកឲ្យយើងមួយទៀតហើយវីដេអូលេខកងវីដេអូលេខកង use every day មកមួយទៀតអីមើលសិនអូវាគាត់តែដឹងយើងនិយាយរឿងហ្នឹងវាដាក់អាលេខហុងសុយមកវិញអូនេះហាយសូជ្រួចជ្រៀតអានេះហាយសូពេកលើសពីឋានៈឯងហើយប្អូនស្រីអានេះវាមានលេខសិទ្ធិលេខអីនៅក្នុងហ្នឹងណាមានលេខសិល្បៈមានលេខអីនៅក្នុងហ្នឹងអស់ហើយអញ្ចឹងណាមានលេខមុខរបរលេខសិទ្ធិលេខអីក្នុងហ្នឹងអាហ្នឹងអាចត្រូវជាមួយឯងបានទេប្អូនស្រីណាលេខនេះលេខគេហៅធំជាងមៀតរបៀបលេខធំជាងមៀតណាឯងរកស៊ីទៅក៏អត់កាក់កបដែរពីព្រោះលេខនេះសង្កត់ឯងយល់ទេប្អូនស្រីអត់ល្អកុំប្រើលេខហ្នឹងមិនបាច់ប្រើទេណាពីព្រោះឯងហួរដោយសារបងដែរទេអញ្ចឹងក៏ឯងមិនបាច់ចាំបាច់ប្រើដែរលេខអញ្ចឹងឯងឲ្យមកបងវិញមកណាឯងនិយាយណាឯងចង់ឲ្យនាងឯងល្អហ្នឹងណាឯងមិនចេះថាអូចាំឃើញយកអត់ទេចង់ឲ្យប្អូនល្អព្រោះប្រើលេខធំជាងមៀតពេកក៏វាមិនកើតលេខអន់ពេកក៏វាមិនកើតណានាងយើងប្រើលេខណាដែលសំជាមួយយើងហ្នឹងតែនាងឯងចេះតែហួសមៀតអញ្ចឹងណាតិចបោះបងបោះអីអញ្ចឹងណានាងឯងចេះតែចង់បានអីអញ្ចឹងវាហួសមៀតអញ្ចឹងឃើញទេចេះញីបសែន QR ទៅហ្មងទៅហើយស្រួលអត់ចង់ទៅវាទៅអត់ចង់រស់ទៅចាំចៃអញ្ចឹងញ៉េច្រឹកវាចេញមកអញ្ចឹងដាក់ ABA ដែរបានដល់តែមីខ្ជិញមានដាក់មកទៅអីថ្ងៃដាក់មកបានអញឌៀលឌៀលដាក់មកអញអង្គុយឌៀលមកឆ្ងាញ់អូ
ោះវាដាក់ ABA អូយបងប្អូនឯងចឹងជួយបាញ់ឲ្យវាទៅមីខ្ជិញណាវាសំលេងកាយភេទមែនអូយដាក់ឲ្យគ្នាទៅអានេះមុនគ្នាទៅយើងបានធ្វើបុណ្យដែរណាយើងបានជួយឲ្យគ្នាសុបាយចិត្តទៅគ្នាបានបុណ្យដល់ពេលហ្នឹងគូកាយហើយយកដឹងថាវានៅអត់ទេអញ្ចឹងណាត់ទេអានេះមកដប2 10រៀលនេះមកដប8រៀលណាបើជាអានេះសេរ៉ូមអានេះស្ព្រេកុំច្រឡំណាអានេះដាក់ដល់ស្អែកក្បាលអានេះដាក់ធំតពាក់កណ្ដាលសក់ណាកុំច្រឡំសុបួលបងប្អូនចង់បានប្រម៉ូសិន inbox ទាំងអស់គ្នាណាអូយចម្លែកមកបណ្ដាភ្លេចមើលមកប្រម៉ូសិនរហូតដល់ចាប់ត្រឹមម៉ោង2:12យើងបងប្អូនចូលទៅ inbox ហើយទៅហាយទៅគេមួយម៉ាត់ចោលចឹងទៅដើម្បីឲ្យបានប្រម៉ូសិនមុនម៉ោង12តែផុតម៉ោង12គេអត់ឲ្យដែរចាកូនចៅខ្ញុំរៀងក្រិតក្រំប្រាប់មិនធ្វើអញ្ចឹងចាបងកុំមុខស្មើពេកទៅផុតសិលបងដាក់ជឺជឺមកអូនមកចាំថ្ងៃសិលវិញតែឃើញបងឡាយចាំថ្ងៃសិលហើយអត់ឡាយបើខាច់ជុលជួតែជុលជួហើយអត់មានពាក់អាវខ្មៅទេតាំងអង្គុយកាច់បៃសេះក៏ពាក់អាវសដាក់សិតដាក់សិតភ្លេងប៉ិនទៀតដាក់សលុកទេអត់សិតទៀនសង្គ្រំចិត្តគេមួយមួយសបើមកតែសឲ្យកូនទៅម៉ែអត់ឲ្យនៅចិត្តទៀតចាចង់និយាយចឹងណាគាត់ណផុតថ្ងៃសិលមិនតន់ពេលខ្លះចាំដល់ម៉ោងផុតម៉ោង12ពឹកអញ្ញាចេះមែនអ្នកផឹកអ្នកស៊ីហ៎អ្នកផឹកអ្នកស៊ីគេដូចគេទៀតនឹងមិនអួតខ្លួនឯងមិនពិតចាស់សាប៊ូដោះសក់មែនតាបងបើសាប៊ូគេបដោះសក់មិនដោះសក់យ៉ាងម៉េចហែងជួបជាមួយខ្ញុំហែងចូលមកនោះហែងស្គាល់សាប៊ូខ្ញុំអីមែនសាប៊ូបដោះសក់កាត់មិនថយសក់ជ្រុះគាត់កក់សាប៊ូដោះថ្មីវិញចាំគាត់ថាសាប៊ូដោះសក់មែនតើបើនឹងថាពីមុនគាត់ថប់កក់សាប៊ូនឹងឯងជួយជាងឯងទៀតថាឲ្យគាត់សួរពួកមិញខ្ញុំសាប៊ូខ្ញុំឯកទេសបដោះសក់កាត់បន្ថយសក់ជ្រុះហើយវាមិនដោះសក់យ៉ាងម៉េចហើយប្រងឯងដោះស្អីផ្សេងសួរចប់និយាយមួយខ្ញុំឯងស្គាល់ផលិតផលខ្ញុំសិក្សាបន្តិចគាត់សិក្សាបន្តិចសិក្សាបន្តិចទៀតឯងសបត់នេះឯងមិនបានវាវូទៀតរ៉េងឆ្ងល់រឿងវាវូនេះអញស្អប់រឿងវាវូហ្នឹងអញស្អកកហ្នឹងអារហូតតែបិទតែមិនសិនជាក់ហ្នឹងមិនបានអាយដាក់វូហ៎អញបិទវូអាវូហ្នឹងមួយថ្ងៃលើវូមកទៀតចាំកដៅមុខមកនេះស្អកទៅស្អកទៅអញតែជាក់ឡើងចង់តឹងជាមកហើយអញធ្វើដូចនឹងសេអ៊ូនេះឆ្ងល់ដែរអូស្លីមើលគេធ្វើឡើងចាស់ទុំយាយនីតាបងផែននេះខ្ញុំសុំលំអោនកាយជំរាបសួរអីមែនហ៎មែននេះបងផែនអត់ធ្វើអញ្ចឹងកើតទេនាងអឺបាទជាប្រហែលទីប៉ុណ្ណានាងអះមែនទូប្រាប់បង្គំអះស្អីគេខ្ញុំម្ចាស់សូមក្រាបថ្វាយបង្គំព្រះអង្គអរដៃអះហិងចូលទេព្រះអង្គយាងចូលឡាយរបស់នាងខ្ញុំអើយមានកិត្តិយសណាស់អើមែនមែនទេមានមហាកិត្តិយសធំក្រៃលែងព្រះអង្គយើងចាញ់ពីរូបសម្ដាក់យើងចាញ់ពីរូបសម្ដាក់ពីអង្កាលបងខ្ញុំនិយាយមែនខ្ញុំយករូបឯងដាក់ចុចប្របាតអូដូចសាហាវដូចថងបកដូចគ្នាសាហាវខ្ញុំស្បាត់អាលងស្រលចាំងជាងកញ្ចក់ទៀតនេះខ្ញុំនិយាយប្របាតជុំជូតតែតបបានអញ្ចឹងបងឯងមិនចាំបាច់ជូតទេ
អលងស្រលហ្មងខ្ញុំនិយាយមែនផ្ញើចិត្តនឹកម៉ាក់ម៉ាក់ផងនឹកណាហើយនិយាយមួយថ្ងៃហ្នឹងនឹកម៉ែចុះនឹកខ្ញុំឯងហាងផេនសួរពួកខ្ញុំទីផេនបងបើកក់ទៅហើយពេលពពុះហូរមកតែដល់រោមពោះទេបងតែធំសាប៊ូនឹងអត់ដោះឯងតែប៉ះសិនបើយកបដោះសក់ច្រឡំយកតែបាញ់រោមច្រមុះតិចភ្នែកកន្លែងផ្សេងក្លៀកខ្ញុំសុំមិនទទួលខុសត្រូវតទួលតែខ្លួនឯងគេហៅថាមនុស្សយើងសាងអីទទួលហ្នឹងយល់ទេអញ្ចឹងសុំខ្ញុំសុំអត់ទទួលខុសត្រូវណាពីព្រោះរបស់ខ្ញុំគឺបាញ់តែក្បាលមួយគត់ណាបាញ់តែក្បាលតែមួយប៉ុណ្ណោះអុយម៉ង11បងប្អូនបងទាំងអស់គ្នាញ៉េម៉ង11 12បោះផត់អីយើងកុំនៅបន្ទាយបានសម្រេចហើយគេបើកភ្នែកឡើងទីងលោតភ្លឹបយើងបងហើយស្រេចនៅណែបងហើយដល់ដង្ហើមធំឯងអញធ្វើនឹកនាងឯងអញនឹកតែម៉ាក់អញទេបើសាហាវផងផែនខ្ញុំមានខ្មើដែរឥឡូវគេមិននឹកខ្ញុំក៏មិននឹកគេដែរខ្ញុំខ្វល់ទេមើលអីមានអីមើលអីសួរវិញខ្ញុំអីមានរំថាអីឡាយគេនឹងនិយាយឈួតចឹងពីខ្លួនឯងអីខ្លួនឯងចឹងចេះហេងបងប្អូនចូលមកឆាខមមិនលេងជាមួយបើអត់មានទៅឈួតសិតបដាយខ្ញុំចង់បញ្ជាក់ប្រាប់ថាខ្ញុំល្ងួយគេខ្ញុំសុំតែគេញ៉ៃចង់បានសក់ស្អាតប្រទេសជាមួយនឹងសាប៊ូយូវែលរបស់ខ្ញុំខ្ញុំគ្រាន់ប្រាប់ប៉ុណ្្នឹងឯងបើចង់មកប្រមូលសិនឆាតទៅលើដាក់ហាយមួយម៉ាត់ឬក៏អីចឹងទៅដើម្បីស្អែកឡើងពេលគេនិយាយជាមួយខ្ញុំចង់ទិញសាប៊ូចង់ទិញអីនោះវាបានប្រមូលសិនហើយវាតនកុំឲ្យវាយឺតពេលពួកឯងប្រមូលសិនរបស់ខ្ញុំគឺផុតម៉ោង12ពួកម៉ោង12សិនដេរឡាប្រែកាយឯងបងបងស្អាតពេកហើយនិយាយនេះមែនបងភេនផ្នែកម៉ូដាខ្ញុំនិយាយមែនខ្ញុំនឹកមកឯងសាហាវជួជាតិខ្ញុំនិយាយមែនភេនបងប្រុសគឺនៅតែជាមនុស្សម្នាក់ដែលខ្ញុំក្រុមផលគឺចាប់ដើមចូលមែនតើមិននិយាយលេងសើចទេណាជាមនុស្សម្នាក់ដែលខ្ញុំក្រុមផលខ្ញុំឃើញពេលខ្ញុំចេះនឹកឃើញពៀនតារាចេះនឹកឃើញអប្សរាវើតខ្ញុំបានពៀនណោះអូយខ្ញុំឆ្លាញ់ពេលឯងស្ទើរលេបពេលខ្ញុំនឹកឃើញដល់អប្សរាវើតខ្ញុំនឹកឃើញអនុស្សាវរីយ៍ខ្ញុំឆ្លាញ់ពេលឯងស្ទើរលេបខ្ញុំឆ្លាញ់ត្រង់អីគេវិញ្ញាសាដាក់កន្លះម៉ោងមុនឡើងឆាកខ្ញុំឆ្លាញ់សាហាវខ្លាំងផែនវិញ្ញាសាសិតតែរមរបាំកងោបណ្ដាលអូគេចេថាទេវីបងស្រីរបស់ពញ្ញាអន្តរទេវីសិតតែជីគេសិតអីចឹងកន្លះម៉ោងមុនឡើងអញ្ចឹងខ្ញុំស្ដាយបងភែនជាទីបំផតពេលដែលខ្ញុំឃើញមុខបងភែនភ្លេងខ្ញុំនឹកឃើញដល់ការប្រឡងរបស់ខ្ញុំខ្ញុំបានពៀនស៊ូផឺស្តារតារាគ្រប់ទម្រង់ខ្ញុំពិតជាសប្បាយចិត្តមែនទែនវាសមនឹងអ្វីដែលខ្ញុំទទួលបានតារាគ្រប់ទម្រង់របស់គេហោចណាស់ក៏គេសមមុនមួយខែអីចឹងក្នុងមកវិញ្ញាសាអញ្ចឹងណាបងភែនប៉ុន្តែចំពោះអប្សរាវើតគឺខ្លាំងអស្ចារ្យជាងអន្តរជាតិទៅទៀតគេហៅ professional អូគេអន្តរជាតិថាគេចេះភ្លេងបាត់ហ่า international ហ៎ international ទៅទៀតគូសាហាវយងក្នុងនិយាយមែនកន្លះម៉ោងមុនឡើងឆាកអញ្ចឹងណាហើយអូយ
ពេលនឹងចង់ងាប់ដល់ម្ដងមកពីប្អូនពូកែមានទេពកោសលណាស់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 អាណាស់ហ្នឹងយើងទៅតូលេខតូលេខយើងចឹងណាចាតែខ្ញុំពិតជាមានមោទនភាពចុងក្រោយនៅពេលដែលនាងខ្ញុំបានពៀន Superstar ពេលនោះប៉ះសិនបាទខ្ញុំសម័យថាខ្ញុំអត់បានពៀន Superstar វិញណាខ្ញុំស្រាប់កៅលើឆាកឲ្យធ្វើឈួតមកខ្ញុំឲ្យគណៈកម្មការនឹងកងភេនឯងដឹងថានេះរយៈពេលដែលខ្ញុំប្រឡងនឹងខ្ញុំចិត្តឈួតមែនតើណាយល់ទេហើយអត់ឲ្យខ្ញុំបានពៀន Superstar វាអត់សមតែទីបញ្ចប់ខ្ញុំបានពៀន Superstar ដោយអ្វីដែលនាងខ្ញុំពងឲ្យដោយវាស័កសមនឹងអ្វីដែលនាងខ្ញុំលះបង់អញ្ចឹងណាជាពិសេសពេលខ្លះវិញ្ញាសាដែលដាក់ឲ្យគេតែគេអត់មកអញ្ចឹងទេមកយើងព្រៀមព្រៀមបងប្អូនអប្សរាវើដល់បងប្អូនចូលតវាយវាយដាក់ថាម៉េចក្នុង YouTube ហ៎អប្សរាវើ2016ណោះហើយក៏មិន2000ប៉ុណ្ណាអឺអប្សរាវើ2016 2015បងប្អូនសាក់វាយចូលតែមើលវិញ្ញាសាសាហាវសាហាវណាស់ឲ្យបងប្អូនឃើញហ្នឹងហ៎មិនមែនស្អីគេគេរៀបទុកមុននេះឲ្យចំដៃឲ្យយូរអើយលោកអើយកលាស់កលាស់មកឲ្យគ្នាឡើងកោខោខើគុំខាំងម៉េចអូកូនតារាអីក៏អត់មានបានបញ្ចប់វិចិត្រសិល្បៈអីឆ្នាំទីប្រហែលគេផងឲ្យគាត់ធ្វើបាបគ្នាមកមិនកន្លះម៉ោងមុនហ្នឹងបើគ្នាវាមិនមានទេពកោសលវាចាញ់ជាដូចអាចលាក់អំបិលណាយ៉ាងនិយាយចឹងណាធ្វើបាបយើងសាហាវណាស់មួយឆ្នាំនៃការបង្ហាញទេពកោសលប្អូនគ្មានអ្វីដែលធ្វើមិនបានឡើយបងភេនយកខ្ញុំមកគេហៅថាម៉េចមកសាក់បងសាហាវហើយសាក់បងលើឆាកហ្មងណាពេលហ្នឹងគណៈកម្មការគឺមានបបប្រវាយសំអាងថ្ងៃខ្លះមានគាត់ខ្លះមានលោកគ្រូផ្សេងហ្នឹងទៅថ្ងៃខ្លះហើយតែអត់អត់ចោលជាមួយនឹងអ្នកម៉ែឌីសវេតហើយនឹងអ្នកគ្រូមួយទៀតខ្ញុំភ្លេចឈ្មោះគាត់ចាអូយគណៈកម្មការហើយអ្នកម៉ែឌីសវេតហ្នឹងគឺ idol របស់នាងខ្ញុំហ្មងហើយត្រូវយើងសំដាយមកគាត់គណៈកម្មការគាត់អ្នកដាក់បន្ទុកមិនគាត់អ្នកវាយតម្លៃយើងមិនចង់អូដោយសារវាចង់ចាំដល់ល្អបំផុតក្នុងចាស់ជីវិតយាយវេអើយកំសត់ណាលោកអើយគ្រប់ទម្រង់ចិត្តឈួតមនុស្សចូលចិត្តមើលបងណាម៉ាក់រក្សាអរគុណច្រើនបងអរគុណមែនតើនោះខ្ញុំមិនឃើញមុខបងច្បាស់ទេអរគុណបងអរគុណចាំមិនថាអនុសាវរីយ៍ជួជាតិខ្លាំងណាចាចឹងអត់ពេលឃើញភ័យម្ដងអូយដល់ឃើញបកតាត់បតកា2016លោកអើយធ្វើបានណាវាអស្ចារ្យហើយបងប្អូនខ្ញុំ share ឡើងនឹងមួយនិយាយមែនតើណានៅពេលដែលយើងបានពៀនមួយដែលវាចង់និយាយថាចេះអ្នកខ្លះគេថាចេះអុយទិញបានហើយអញ្ចឹងអញ្ចឹងប៉ុន្តែវាអត់មានកិត្តិយសស្មើនឹងអាយើងបានដោយគេហៅថាដោយទទួលស្គាល់ពីក្រសួងទទួលស្គាល់ដោយកិត្តិយសគេពៀនដោយកិត្តិយសមែនធំតែយើងទិញយកមកបានហ្នឹងអញ្ចឹងវាមានតម្លៃសម្រាប់យើងខ្លាំងខ្ញុំអត់បានទេពេលនោះខ្ញុំថារសាសុបអប់ស្អីស្រួលបួលឡាខ្ញុំអត់បានទេអ្នកណាប៉ះរបស់ខ្ញុំអត់បានហ្មងខ្ញុំខ្លាចបែកខ្ញុំខ្លាចបាក់ខ្ញុំអូខ្ញុំមិនដឹងគួរនិយាយឲ្យតម្លៃពៀនមួយនឹងបែបណាមិនមែនជាការសាក់លបងទេតែជាការវាស់វែងអំពីទេពកោសលពិតអញ្ចឹងមិនថាចេះអ្នកខ្លះគេថាពៀនអញ្ចឹងអញ្ចឹងមិនខ្ញុំអត់ខ្វល់ទេសំខាន់ពេលដែលយើងបានវាមកដោយការលះបង់ដោយការប្រឹងប្រែងរបស់យើងអញ្ចឹងពេលដែលយើងបង្ហាញទៅគឺដោយមោទនភាពហ្មងដោយគេហៅខ្មើតដោយអឺដោយជឿជាក់ដោយគេហៅថាដោយអារម្មណ៍ពិតអារម្មណ៍មួយដែលមិនអាចខ្លែងបន្លំបានគឺយើងថាហេខ្ញុំ Superstar ហើយរាល់ថ្ងៃនេះវាគេហៅចូលគេហៅឈ្មោះថាសិល្បករសិល្បករនីហើយគេមិនហៅតារាទេណាតារានឹងសិល្បករសិល្បករនីនឹងខុសគ្នាទៀតបងប្អូនចា
តារាមានច្រើនហោតារាហ្នឹងតារាក្នុងផ្នែកអីតារាសម្ដែងតារាចម្រៀងតារា TikTok តារាអីអញ្ចឹងមកផ្នែកមួយផ្នែកតែចំពោះខ្ញុំសិល្បករសិល្បករនីគឺបញ្ជាក់ពីយើងមានទេពកោសលស្មើនឹងគ្រូទៅហើយហើយយើងមានបទពិសោធន៍ច្រើនហើយគ្រប់ទម្រង់វាអញ្ចឹងណាអញ្ចឹងដូចខ្ញុំនេះគេហៅពហុអីហើយមកដល់ឥឡូវគឺយើងសំពីនបានច្រើនដែរពីសិល្បៈអញ្ចឹងណាអញ្ចឹងខ្ញុំមើលតើតើមួយតារាសម្ដែងអាពហុជំនាញនេះខ្ញុំបានពៀនមួយហើយហើយដល់ពេលខ្ញុំបានពៀនអ្នកអេមស៊ីងើមួយទៀតគឺជីវិតខ្ញុំនិយាយមែនតើតើមួយវិធីមួយហ្នឹងស្មើនឹងខ្ញុំជោគជ័យមួយហើយអញ្ចឹងខ្ញុំវិធីមួយហ្នឹងគឺខ្ញុំបានជោគជ័យនៅអីដែលខ្ញុំប៉ងអ្វីដែលខ្ញុំប្រឹងហើយណាអញ្ចឹងដល់ពេលមក business ខ្ញុំត្រូវជោគជ័យអីមួយទៀតនៅក្នុង business ខ្ញុំអញ្ចឹងទៅហោពេលខ្ញុំចង់រកអីទៀតខ្ញុំត្រូវជោគជ័យអីមួយទៀតអាហ្នឹងគឺសិតតែជារឿងល្អដែលយើងគួរចងចាំហើយជាមោទនភាពមួយដែលយើងទទួលបានក្នុងជីវិតពីព្រោះការជោគជ័យរបស់មនុស្សម្នាក់ម្នាក់វាខុសៗគ្នាហើយក៏មិនងាយនឹងបានភាពជោគជ័យនឹងច្រើនដែរអញ្ចឹងណាអញ្ចឹងយើងត្រូវតែជារឿងមួយដែលយើងគួរតែចងចាំហើយគួរតែអួតប្រាប់គេគួរតែ share ឲ្យគេអញ្ចឹងណាបងប្អូនអើខ្ញុំឲ្យតែអ្នកឃើញដល់នឹងខ្ញុំតែខ្ញុំមើលតែពៀនគឺខ្ញុំមានក្តីសុខដែរហងៃនៅតុ office ខ្ញុំគឺសិតតែពៀនខ្ញុំមើលដើម្បីលើកទឹកចិត្តខ្ញុំទៀតពេលខ្ញុំធ្វើការងារខ្ញុំមានអារម្មណ៍ថាអូខ្ញុំទៅមុខលែងរួចខ្ញុំមើលនេះការខិតខំប្រឹងប្រែងរបស់ខ្ញុំឲ្យវាបានសមិទ្ធផលអីគេអញ្ចឹងអីដែលខ្ញុំធ្វើតាក់ទងជាមួយនឹងសម្អាងការកុំនិយាយពីផលិតផលវិញបើតាក់ទងជាមួយនឹងសម្អាងការភ្ជាប់ជាមួយនឹងវប្បធម៌ខ្លាំងណាស់ហើយឥឡូវនេះខ្ញុំកំពុងតែសិក្សាបន្ថែមស្រាវជ្រាវបន្ថែមព្យាយាមលើកដំកើងព្យាយាមសិក្សាឲ្យរក្សាទៀតចារក្សាឲ្យបន្តនៃការច្នៃប្រឌិតទៀតអញ្ចឹងអានឹងជាផ្នែកមួយហេតុអីបានខ្ញុំចាប់ដើមធ្វើឲ្យខំប្រឹងហ្នឹងរាល់ថ្ងៃជាមួយសំអាងហ្នឹងដោយសារតែខ្ញុំចង់ឲ្យឈ្មោះរបស់ខ្ញុំហ្នឹងនៅពេលដែលវាបាត់ទៅពីលើលោកហ្នឹងពេលរឿងបាត់ទៅតែអាឈ្មោះខ្ញុំហ្នឹងគេនៅចាំថាជានារីម្នាក់ដែលរឹងមាំហើយជានារីម្នាក់ដែលពហុជំនាញហើយអ្វីដែលគាត់ធ្វើមួយមួយជោគជ័យអញ្ចឹងខ្ញុំត្រូវខំប្រឹងយល់ថាអើយប្រឹងនៅអីបើបាត់ហើយអាគេឈ្មោះហ្នឹងសំខាន់ណាស់គេឈ្មោះនេះមហាចៅគេឈ្មោះនេះមហាសិទ្ធីអូចង់បានឈ្មោះមហាចៅក៏មហាសិទ្ធីអូស្អីគេគេឈ្មោះអីគេអូនារីល្អម្នាក់ឬក៏អីចឹងទៅគេចងចាំបានជឿមួយដែលល្អតកូនតចៅពុញបោពងវងតកូលយើងណាចង់និយាយចឹងណាយ៉េអញ្ចឹងទៅក៏យើងប្រឹងប្រែងដើម្បីបន្តទៅកូនចៅយើងជំនាន់ក្រោយទៀតវាជឿមួយដែលល្អសម្រាប់កូនចៅយើងចឹងណាអញ្ចឹងយើងទទួលបានភាពជោគជ័យច្រើនយើងល្អច្រើនណាក្នុងជីវិតទៅបងប្អូនអបរាជ័យបរាជ័យចោះយើងកុំលើកវាយកមកនិយាយទៅលើកអបរាជ័យយកមកនិយាយមកបាក់ទឹកចិត្តធ្វើអីយកអាភាពជោគជ័យនេះមកអួតឲ្យណានៃដើម្បីមានកម្លាំងចិត្តយើងធ្វើអីបន្តទៀតប្អូនគឺមានអត្តសញ្ញាណពិតនៃសិល្បៈជាតិអូយអរគុណបងផេនអ្នកណាសរសើរមិនអស្ចារ្យអ៊ីងផេនសរសើរទេបងឯងវិញគឺជាគ្រូមួយដែលអើយគ្រប់ពហុជំនាញជាងខ្ញុំទៅទៀតធនធានមនុស្សមួយដ៏សំខាន់ណាបងអ្នកបងឯងណាបងអូយបងមួយខ្ញុំថាចង់និយាយលេងច្រើនតែលើមកមិនដាប់កន្លះហើយខ្ញុំតាន់បានមួយទឹកមិនតាន់អីទាំងអស់មកចេញទៅធ្វើការឆ្លៀតឡាញតិចតាក់ទងជាមួយនឹងផលិតផលខ្លួនឯងតិចលេងជាមួយបងប្អូនតិចហើយក៏មួយទឹកគេងឲ្យស្អែកនេះខ្ញុំមានរោងការបងប្អូនគេខែ7អត់មានរោងការឌីសូនីតាខែ7មានរោងការអញ្ចឹងខ្ញុំត្រូវងើបអីរោងការមានចិត្តណាបងប្អូនហើយត្រូវងើបពីផឹកទៀតចឹងស្មាននេះអត់តាន់គេងគិតមើលសម្អាងនណាខ្លះអត់មានរោងខែ7ខែ8ខែ9ខែ10ឌីសូនីតាមានហក់មកអត់ទេណាជួយដេកលក់បាត់នីតានីតានាងជាសិល្បករនី
ឆ្លាតវៃដែលពិបាកនឹងរកអ្នកបដូចអើយសរសើរទៀតហើយចង់បានអ្វីទីណាសរសើរទៀតហើយសរសើរខ្ញុំលឺពាក្យនឹងច្រើនតើតែលឺពាក្យនឹងចង់តែសក់ទឹកភ្នែកបងអឺខ្ញុំនៅចាំបានពាក្យអេនជីលីណាជូលីអាយដូលខ្ញុំក៏ពេលខ្ញុំបានជួបគាត់ថតរឿងពលពតពីមួយនឹងវានៅតែចាំក្នុងចិត្តខ្ញុំបើតែខ្ញុំមិនដែរ share ពាក្យបងប្អូនសោះតែពេលលឺបងនិយាយពាក្យនេះក៏នឹកឃើញពាក្យជាច្រើនដែលខ្ញុំទទួលបានណាពីមួយដែលខ្ញុំទទួលបានពី idol ខ្ញុំនៅពេលដែលគាត់បង្កើតប្លង់មួយដែលមិនជាប្លង់នៅក្នុងសាច់រឿង First They Killed My Father នឹងទីតែគាត់ថាគាត់ស្រឡាញ់សំឡេងខ្ញុំព្រោះគ្រប់តួទាំងអស់គេ check background តួអង្គខ្ញុំមួយរើសតួ casting ហ្នឹងណា500ទៅ600អ្នកតួអង្គខ្ញុំម្នាក់ហ្នឹងណារហូតដល់គេចម្រាញ់រហូតដល់នៅសល់12អ្នកបានទៅដល់ដៃហៅគាត់ថាម៉េចណាមួយយាយគេហៅគាត់មួយយាយ NG ហ្នឹងណាដល់ដៃគាត់ហើយបានគាត់ចាប់ផ្ដើមរើសតើតួអង្គហ្នឹងមកដូចម្ដាយនឹងក្រុមគ្រួសារបងប្អូនទៀតអត់គេធ្វើមុខឲ្យដូចគ្នាកិនសិបដូចគ្នាអីអញ្ចឹងណានិយាយខ្ញុំជាប់ទៅពេលដែលខ្ញុំបានទៅដល់អង្គសេតពេលដែលខ្ញុំគាត់សុំឲ្យខ្ញុំជៀងបាត់សង្ឃឹមថ្ងៃមួយណាខ្ញុំជៀងបាត់សង្ឃឹមថ្ងៃមួយហ្នឹងបាត់ហ្នឹងនៃមិនអញ្ចឹងទៅហើយគេឲ្យខ្ញុំកំហឹមគេឲ្យខ្ញុំជៀងអូយថ្ងៃខ្ញុំបញ្ចូលសម្លេងបាត់សង្ឃឹមថ្ងៃមួយហ្នឹងគឺជាថ្ងៃចុងក្រោយដែលខ្ញុំត្រូវឡើងមកពេញវិញពេលហ្នឹងម៉ោងប្រហែលជា7នៅអង្គសេតនឹងក្នុងព្រៃទៀតវាលងឹតទៅស្ងាត់ចងុំថាសុំបីមនុស្សដើរគេឲ្យដើរអ្នកដើរបានមកកណ្ដាលជំនាញក៏នៅត្រឹមហ្នឹងដែរស្កប់ទាំងអស់ដើម្បីគេដាក់ voice over យកសម្លេងខ្ញុំណាពូអាពេលខ្ញុំជិះលឺអាទិសជើងបណ្ដាលហ្នឹងម៉ៃសុបសម្លេងហ្នឹងគឺយកសម្លេងខ្ញុំអត់បានដល់ពេលចឹងទៅគេដាក់ voice over គេឲ្យខ្ញុំញ៉ាំជើងដាក់ចិត្តម៉ៃហ្មងគាត់ឆ្លាញ់សម្លេងខ្ញុំណាហ្នឹងហើយពេលប្លង់មួយដែលខ្ញុំងើបចេញពីទឹកក្នុងស្អីគេ screen របស់កាមេរ៉ាហ្នឹងគឺមានតែខ្ញុំតែឯងឯងក៏នឹង background ពីក្រោយខ្ញុំជាង3000អ្នកក៏នឹងនៅក្នុងស្ទះទឹកដល់ពេលហើយពេលប្លង់ហ្នឹងចេញមកវិញខ្ញុំឈោមគាត់ឲ្យខ្ញុំមើលអា monitor ហ្នឹងគាត់មើលគាត់និយាយប្រាប់ខ្ញុំថាអ្នកឯងស្នាងណាខ្ញុំឆ្លាញ់ចម្រៀងគាត់ប្រាប់ខ្ញុំថាគាត់ឆ្លាញ់ចម្រៀងណាគាត់ឆ្លាញ់តារាចម្រៀងគាត់ចង់ធ្វើជាតារាចម្រៀងណាតែគាត់ច្រៀងអត់បានគាត់បានតែតារាសម្ដែងអញ្ចឹងអ្នកឯងសំនាងឯងឃើញឯងអ្នកឯងច្រៀងបានអ្នកឯងសំនាងបានទៀតតោះតែម្យ៉ាងទេអ្នកឯងនៅក្នុងសិល្បៈនឹងនៃគាត់របៀបគាត់និយាយមកហ្នឹងគាត់ប្រាប់ថាបើសិនជាខ្ញុំនៅហូលីវូដនៅកន្លែងគាត់នៅកន្លែងមួយដែលល្អដែរគាត់នៃគាត់និយាយប្រាប់ខ្ញុំហ្នឹងខ្ញុំនឹងល្បីដូចជាគាត់ដូចជាអីយើងគាត់និយាយបែបលើកទឹកចិត្តខ្ញុំតែពេលហ្នឹងហើយគាត់ខ្ញុំឡើងភ្ញាក់នៅពេលដែលដឹងថាគាត់ដឹងតែខ្ញុំចេះច្រៀងនៅពេលដែលគេបដូរឲ្យបន្ថែមមានអាសាច់រឿងចម្រៀងហ្នឹងណាខ្ញុំភ្ញាក់មែនតើខ្ញុំសួរគាត់បានដឹងថាគេដឹងប្រវត្តិយើងច្រើនណាគេ check ទាំងអស់អញ្ចឹងណា background របស់យើងណាតួមួយមួយហើយខ្ញុំ surprise មែនតើនៅពេលដែលគាត់ដឹងថាខ្ញុំច្រៀងបានហើយគាត់ថាខ្ញុំច្រៀងព្រោះក៏ហ្នឹងណាតែអីដែលខ្ញុំស្ដាយជាងគេគឺរឿងហ្នឹងពេលបញ្ចប់បូកសាច់រឿងទាំងអស់វាជាង5ម៉ោងនៅពេលដែលគេយកទៅប្រឡងអូស្ការហ្នឹងនៅពេលដែលគេកាត់មែនពេលដែលគាត់កាត់ហើយហ្នឹងកាត់ final ហ្នឹងនៅសល់3ម៉ោងប៉ុន្តែពេលដែលយើងចង់យកទៅប្រឡងពានយើងត្រូវធ្វើមកវាបញ្ចប់វាត្រឹមតែ2ម៉ោងហើយគេឲ្យ over ជាងហ្នឹងឯងអញ្ចឹងគ្រូសាខ្ញុំគ្រាន់តែប្លង់គ្រូសាខ្ញុំចូល45នាទីបាត់ហើយជាងគេត្រូវកាត់គ្រូសាខ្ញុំនឹងចោលហ្មងកាត់សាច់រឿងហ្នឹងហ្មងណាដើម្បីឲ្យម៉ោងហ្នឹងវា
វាត្រូវនឹងដែលគេបញ្ចូលទៅប្រឡងពៀនប្រឡងអីមិនណោអូចង់ក្រោយពេលដែលខាងក្រុមការងារគាត់មកសុំទោសយើងថាខ្ញុំយំមើលយំខ្ញុំថាប្លង់នៅក្នុងនឹងមានច្រើនប្លង់ចឹងបងប្អូនមានចាប់អារម្មណ៍អីកាលពេលរឿងខ្មែរក្រហមមុនដំបូងខ្មែរក្រហមសាលាពុកខ្ញុំចេញមកហ្នឹងគឺខ្ញុំចេញមកតែមួយប្លង់ពីរប្លង់ឯងធៀបប៉ុតណាខ្ញុំមានច្រើនប្លង់ណាស់នៅក្នុងនឹងគឺមកគ្រួសារខ្ញុំគឺវាជាគ្រួសាររងវាមានគ្រួសារឯករបស់តួនិងគ្រួសាររងរបស់ខ្ញុំចឹងណាចឹងមានពីរគ្រួសារដែលជាសាច់រឿងសំខាន់នៅក្នុងរឿងហ្នឹងប៉ុន្តែរឿងគាត់វែងខ្លាំងពេកគេកាត់ទៅពេលកាត់គ្រួសារខ្ញុំចោលទៅជារឿងមួយដែលខ្ញុំស្ដាយមានឱកាសថតជាមួយហើយប៉ុន្តែគេហៅថាព្រំលិខិតមិនទាន់ឲ្យវាសនាវាមិនទាន់ឲ្យឱកាសនោះអត់ល្អវិញសាំហ្មងការតាំងចិត្តបុកកណិតបុកពលឹងបុកឧបនិស្ស័យបុកការព្យាយាមបុកពេលវេលាបុកឆ្លៀសវ័យគឺជាមរតករបស់បងអូនស្រីអូសង្ខត់ពាក្យនេះមួយសិនញីថតទុកជាការចងចាំថតទុកជាការចងចាំបងពេនអរគុណច្រើនបងអរគុណច្រើននៅកន្លងមកនៅការទូមានព្រៀនបណ្ដៅឲ្យយុបល់លើកទឹកចិត្តឲ្យកម្លាំងចិត្តសរសើរអើយបានបបិសោតមកជើណាក៏ទៅថ្មិចបាក់ថ្មិចបាក់អាយុច្រើនលឿនណាបងណែដូចឆ្លងកាត់សិល្បៈមួយនឹងជួចត់ណាហើយក៏មកដល់តនការនេះលឿនណាពេលខ្លះដឹកតបងបើសួរខ្ញុំវិញថាខ្ញុំដឹកសិល្បៈអត់ខ្ញុំដឹកសួរខ្ញុំចង់ថតអត់ខ្ញុំចង់ថតរឿងមកម្ដងខ្ញុំស្ដាយណាពេលដែលខ្ញុំត្រូវដល់ពេលទៅជីកចោលណាប៉ុន្តែសួរតែខ្ញុំមានជំរឿសឲ្យពេលខ្លះខ្ញុំព្យាយាមរើសជំរឿសមួយដែលល្អហើយគិតភាពធៀបថាតើខ្ញុំគួររើសជំរឿសមួយណាហើយខ្ញុំគួរតែធ្វើអីសិនចឹងទៅបើមិនបើខ្ញុំអាចបែងចែកខ្លួនឯងបានជា100ជំរឿសអូខ្ញុំធ្វើទាំងអស់ខ្ញុំស្ដាយពេលវេលាខ្ញុំស្ដាយលុយខ្ញុំស្ដាយឱកាសខ្ញុំស្ដាយក្តីស្រឡាញ់ខ្ញុំស្ដាយខ្ញុំស្ដាយមែនទែនតែខ្លួនខ្ញុំតែមួយធ្វើអីអត់កើតស្ដាយមែនទែនខ្ញុំនិយាយអញនិយាយបានថាចែកពេលខ្លះយើងក៏លើកទៅណាក៏ខូចឱកាសក៏ខូចការងារក៏ខូចលុយក៏យើងស្ដាយមែនទេតែខ្លួនយើងម្នាក់ធ្វើអត់កើតទេអត់មានជំរឿសទេអញ្ចឹងយើងត្រូវតែជ្រើសរើសអីមួយដែលយើងគិតថាវាជួយយើងបានច្រើនជួយអ្នកដទៃជួយមនុស្សដែលយើងស្រឡាញ់ជួយមនុស្សជុំវិញខ្លួនហើយជារឿងល្អទៅថ្ងៃមុខសម្រាប់កូនចៅយើងជំនាន់ក្រោយឬក៏បែបណាជាងយើងទៅតែហឺអីចឹងទៅហើយរឿងខ្លះទៀតយើងអាចបែងចែកបានទេបងប្អូនជាងនៅពេលដែលយើងបែងចែកទៅវា fail ណាជាងយើងត្រូវផ្ដោតរឿងខ្លះយើងត្រូវផ្ដោតរឿងខ្លះយើងត្រូវបែងចែកចឹងណាពេលចឹងហើយខ្ញុំតែម្នាក់ចឹងហ្នឹងបានមិនចំគុំចម្លែកតែពេលខ្លះខ្ញុំយកទឹកភ្នែកស្ងាត់យកទឹកភ្នែកមកលាង stress ខ្លះពេលដែលយើងវា hot ពេកយើងបន្ធូរវាខ្លះទៅហើយខ្ញុំមកវិញឯងខ្ញុំធម្មតាទៅហើយរឿងហ្នឹងណាញ៉ឹងត្រូវតែញញឹមនៅត្រូវតែរឹងមាំនៅត្រូវតែរីករាយព្រោះញ៉ឹងនៅមានវិសកកម្មច្រើនណាស់នៃជីវិតដល់ត្រចះត្រចង់នេះយេបងអពីនឹងកើរំលឹកក្នុងគូក្បាលនេះតាបងកើរំលឹកតែម្ដងពេលខ្លះខ្ញុំចិត្តតែនិយាយជាមួយបងប្អូនធ្វើកាយធ្វើឆ្នះធ្វើខ្មើតធ្វើខ្លាំងធ្វើអីតែធៀបពិតទៅក្នុងចិត្តយើងផ្ទុយពីអាហ្នឹងបងក្នុងខ្លួនយើងផ្ទុយហ្មងមែនអញ្ចឹងឯងតែយើងត្រូវតែធ្វើអញ្ចឹងពេលខ្លះយើងត្រូវតែធ្វើអញ្ចឹងពូពេលខ្លះអ្នកដតីចង់ធ្វើចឹងធ្វើអត់បានណាអញ្ចឹងអា
ពេលខ្លះយើងមានឱកាសយើងបញ្ចេញឲ្យហើយទៅយើងមិនប្រកាសថាយើងមានពេលនៅក្នុងការបញ្ចេញវាផងមិនចឹងសบายស្បាយឲ្យហើយទៅណាទៅអង្គុយទៅយំដាក់គ្នាពេលខ្លះមនុស្សផ្សេងពីយើងគ្នា stress ចង្ងប់គ្នាបាក់ចិត្តចង្ងប់ហើយមើលយើង stress ទៀតចប់ចឹងមិនពេលខ្លះខ្ញុំកាន់រំលឹកខ្លួនឯងជារឿយរឿយណាយេប្រាប់ខ្លួនឯងឲ្យកម្លាំងចិត្តខ្លួនឯងអូខេអឺអូខេណាខ្ញុំបិទ live ហើយព្រោះមើលខ្ញុំកងួយទៅកងួយទៅវាបើសិនតែជាក់នឹងវាឆុងជាមួយខ្ញុំហ្នឹងឯងមើលខ្ញុំតឹងច្រមុះហ្មងណាបើសិនតែជាក់ហ្នឹងអឺបានខែឲ្យគេមកលៀនហ្នឹងខែ3ខែ4ខ្ញុំចាញ់មិនសិនជាក់នឹងចាក់ឲ្យគេមកលៀនម្ដងទៀតខ្ញុំកងួយទៅកងួយទៅហ្មងអីក្រៃណាខ្ញុំសុំពពកស្អែកខ្ញុំងើបទៅរូងមិនកើតអើរីត្រីសួស្ដីបងសុខសប្បាយបងណាជូនពរឲ្យបងប្រុសខ្ញុំជួបតែសុខជួបតែសំណាងល្អជួបតែរឿងល្អល្អក្នុងជីវិតបនកសោដែលខ្ញុំធ្វើតាំងបាម៉ាណាខ្ញុំសុំជូនបងដែរព្រោះមួយយ៉ាងនេះខ្ញុំធ្វើបនជ្រណាបងអញ្ចឹងមកឲ្យអនុមោទនាទទួលយកកសោផលបនពីខ្ញុំនឹងជូនបងបងប្រុសទាំងអស់គ្នាដូចគ្នាណាជាពិសេសខែនេះខ្ញុំធ្វើបនជ្រណមែនតើវាជាខែគូរបស់ខ្ញុំហ៎ដល់ពេលចឹងទៅខ្ញុំអូខ្ញុំជ្រះខ្លាបងអ្វីត្បិតតែនៅក្នុងខ្លួនយើងមានសម្ពាធនិងមានរឿងមួយចំនួនប៉ុន្តែខ្ញុំព្យាយាមរកដំណោះស្រាយសម្រាប់ខ្លួនឯងហើយខ្ញុំព្យាយាមជ្រះខ្លាជាមួយបនព្រោះតែខ្ញុំចង់ឲ្យទៅជិតមុខទៅខ្ញុំអត់ចង់ជួបអត់ចង់ដឹងអត់ចង់ឮអត់ចង់មានរឿងដែលវាមករំខានក្នុងជីវិតឬសម្ពាធដល់យើងអញ្ចឹងយើងចង់ធ្វើបនទៅយើងសុំតែជួបរឿងអីដែលល្អល្អឲ្យមិនថាជាតិមុខឬជាតិហ្នឹងប្រហែលមួយរយៈទៅមុខទៀតសុំឲ្យវាជួបល្អល្អអញ្ចឹងណាចឹងអាបនកសោដែលខ្ញុំធ្វើនឹងជូនស្មាសាគ្នាណាបងប្អូនណាអនុមោទនាទទួលជួយកសោផលបនពីខ្ញុំផងណាចាជូនបនធំធំស្មាគ្នាបនធ្វើមិនស្មាគ្នាចែកជូនបងប្អូនណាគិតណាយបងប្អូនចារីត្រីសុស្ដីណាសុខសប្បាយគឺកងួរមែនទេសុំតែសម្រាប់ឲ្យបងប្អូនអើយព្រោះស្អែកមានបេសកកម្មត្រូវបន្តចាប់ចូលគេងអូនបងអាំអូយបងអាំអរគុណជូនបងអូបងឯងទំចូលឯអីគុណណៃបងណាប្អូននេះក៏ងួរខ្លាំងហើយទៅមុខលេងរួចទេឡាយយូរហើយលោកក្រោយអាសាចូលឆាប់ចូលបន្តិចណាបងណាបានយើងអឹងកងជាមួយគ្នាអញ្ចឹងណាញ៉ាចាសុបិនល្អប្អូនស្រីឡងឡងអរគុណបងបងឡងឡងចាសុបិនល្អបងបាយបាយគុណណៃទាំងអស់គ្នា